បាទនាងនោះគឺបានដកពាក្យបណ្ដឹងបាទគ្មានសល់ទេបាទដោយសារតែហេតុផលអីទៅបាទដោយដែរប្រិមិត្តបានដឹងហើយមួយរយៈមុននោះគឺមានរឿងរ៉ាវបាទកក្រើកនៅលើបណ្ដាញសង្គមដោយបាទអ្នកនាងមេងកៅពិចិន្តាត្រូវបានបាទបុគ្គលបាទពីរបីនាក់បានប្តឹងក្នុងនោះគេឃើញមានបាទលោកជំទាវហ៊ុនសីណាតលោកជំទាវហងបុរីនិងបាទប្រពន្ធក្រៅរបស់ប្តីនោះបានប្តឹងបាទផងដែរ ឥឡូវនេះអ្នកនាងមេងកៅពិចិន្តាបានចេញវីដេអូបាទបកស្រាយបាទហើយអត្ថបទទី2គឺតកតងនឹងបាទលោកស្រីទីដាណាបាទកាលពីមុននោះដោយប្រកាសថានឹងជួយសាងសង់ផ្ទះឲ្យបាទលោកគ្រូអ្នកគ្រូនៅឯខេត្តកោះចេះតំបន់ដាច់ស្រយាលបាទឥឡូវនេះគឺបានធ្វើបាទរួចរាល់ហើយដើម្បីឲ្យលោកគ្រូស្នាក់នៅឥឡូវថ្ងៃនេះដែរបាទលោកស្រីក៏បានទៅកាត់ខ្សែបូបាទសម្ពោធ ដើម្បីឲ្យអ្នកគ្រូបាននៅហើយនឹងបានបង្រៀនបាទសិស្សនៅទីនោះព្រោះអីនៅទីនោះគឺតំបន់ដាច់ស្រយាលមែនតើបាទហើយអត្ថបទទី3តកតងនឹងរឿងរ៉ាវបាទបាញ់ប្រហារកាលពីប្រហែលថ្ងៃមុនល្បីនៅលើបណ្ដាញសង្គមនោះឥឡូវនេះត្រូវបានបាទខត់ខ្លួនបាទតកងឡានដែលជាអ្នកបាទបើកបរឲ្យខ្មាំងកំភ្លើងបានហើយដោយតកងឡានរូបនេះក៏បានសារភាពបាទប្រាប់ថាបាទប្រាប់ថាយ៉ាងម៉េចទៅបាទតិចទៀតយើងមកតាមដានលម្អិតបន្ថែម ពលអីមានអ្នកខ្លះបាទលើកឡើងថាបើតែដៃម្ខាងបាទមិនលឺនោះទេឥឡូវនេះបាទសមត្ថកិច្ចបានធ្វើការសាកសួរហើយបាទប្រិញ្ញវត្តយកមកតាមដានជាមួយខ្ញុំបាទអេដមីននៅអត្តបទបាទទាំងនេះដោយតទៅដោយការសង្ស័យមែនអ្នកប្តឹងតារាចម្រៀងអ្នកនាងមេងកៅពិចិន្តាទាំងប៉ុន្មានដកពាក្យបណ្ដឹងគ្មានសល់ដោយសារតែហេតុផលមួយភ្នំពេញប្រិញ្ញវត្តជាច្រើនបានជ្រាបហើយខាការពីពេលថ្មីៗកន្លងទៅនេះ តារាចម្រៀងល្បីឈ្មោះអ្នកនាងមេងកៅពិចិន្តាបានទទួលរងនៅបណ្ដឹងពីមនុស្ស3នាក់ក្នុងនោះមានលោកជំទាវហ៊ុនសីណាតលោកជំទាវហងបុរីនិងប្រពន្ធក្រោយរបស់អតីតប្តីរបស់ខ្លួនផងដែរដោយឡែកក្រោយពីរងនៅពាក្យបណ្ដឹងជាច្រើននោះគេមិនដឹងថាដំណើររឿងក្តីនោះប្រព្រឹត្តទៅបែបណានោះទេប៉ុន្តែនៅក្នុងការឡាយនៅយប់មិញនាថ្ងៃទី3ខែមករាឆ្នាំ2020នេះអ្នកនាងមេងកៅពិចិន្តាបានបញ្ជាក់ថា រឿងនោះជាប់សាប់គ្រប់អស់ហើយគេប្តឹងអ្នកស្រីនោះគ្រប់បណ្ដឹងទាំងអស់គេបានដកអស់ហើយដោយសារតែគ្មានហេតុផលអ្វីដែលប្តឹងខ្លួននោះទេយ៉ាងណាមិញអ្នកនាងមេងកៅពិចិន្តាបានបញ្ជាក់ទៀតថាតាមការប្តឹងឲ្យខ្លួនសំទោសគេឲ្យខ្លួនបង់លុយបើសិនជាខ្លួនចាញ់គេមែនខ្លួនត្រូវសំទោសគេហើយលុយក៏ត្រូវបង់ឲ្យគេដែរ ហើយអ្នកនាងលើកជាសំណួរទៅកាន់អ្នកសួរថាតើឃើញខ្លួនសំទោសគេជាសាធារណៈនៅទេបើនៅទេមានន័យថាបណ្ដឹងនោះមិនអាចធ្វើអីខ្លួនបាននោះហើយនៅពេលគេសួរអ្នកនាងថាហេតុអ្វីមិនផ្សព្វផ្សាយរឿងនេះនោះអ្នកនាងមេងកៅពិចិន្តាបានឆ្លើយតបទៅគេថាខ្លួនមិនចង់ឲ្យភាគីខាងប្តឹងយើងនោះគ្នាអាម៉ាស់ព្រោះគ្នាមកប្តឹងយើងគាត់ថានឹងទទួលបានជោគជ័យបើជាមិនជោគជ័យ គាត់បែរជាអាម៉ាស់ខ្លួនគ្រាន់តែឲ្យគាត់ដឹងចាំថ្ងៃក្រោយឈប់ប៉ះខ្លួនទៀតជាក់ស្ដែងនៅក្នុងការឡាយនោះដែរអ្នកនាងក៏បានលើកឡើងពីបុគ្គលពីរទៅបីនាក់ដែលអ្នកនាងបានប្តឹងវិញផងដែរដែលក្នុងនោះអ្នកនាងក៏បានបង្ហាញអត្តសញ្ញាណបុរសម្នាក់ប៉ុណ្ណោះគឺអ្នកកាត់តតម្លើងយូធូបឲ្យនាងអូរស្មីអ្នកនាងថាតាំងពីប្តឹងមកដល់ពេលនេះ មានរយៈពេលពីខែមកហើយហើយតុលាការក៏បានកោះហៅពីដងផងដែរតែគាត់មកចូលខ្លួនបាត់ភ្លឺអ្នកនាងបញ្ជាក់ថាដោយសារតែកូវីដខ្លួនក៏បានឲ្យតុលាការបន្ធូរដៃសិនចំពោះបំណងនៃការប្តឹងនោះខ្លួនមិនចង់បានលុយឬចង់ក្តៅក្រហាយជាមួយអ្នកណានោះទេគ្រាន់តែចង់បានភាពស្អាតស្អំប៉ុណ្ណោះនិងការពារកិត្តិយសរបស់ខ្លួនដោយសារតែគាត់ប្រើពាក្យអសុរោះមកលើខ្លួនជាស្ត្រីមួយទៀតការប្តឹងនេះ ចង់ធ្វើឲ្យពិភពសិល្បៈទាំងមូលមានការគោរពគ្នាມັນចង់ឲ្យប្រើចរិតមើលងាយសិល្បកររៀមច្បង
បាទប្រិមត្តនេះគឺតាតងអ្នកនាងមេងកៅពិចិន្តាដែលអ្នកប៉ណ្ដឹងអ្នកនាងបាទ៣នាក់នោះបានដកពាក្យបណ្ដឹងអស់ហើយដោយសារតែបាទមិនមានហេតុផលក្នុងការបាទប៉ណ្ដឹងបាទអ្នកស្រីនោះឡើយវាសូមអបអរសាទរដែលមិនមានរឿងអ្វីបាទកើតឡើងចំពោះបាទតារាចម្រៀងដ៏ល្បីឈ្មោះរូបនេះ ហើយអ្នកនាងមេងកៅពិចិន្តាក៏បានប្តឹងទៅលើបារបរៈម្នាក់ដែលប្រើប្រាស់បាទពាក្យអសុរោះដោយមិនសមរម្យហើយជាអ្នកដែលដំឡើងយូធូឲ្យតារាចម្រៀងអូរស្មីថែមទៀតផងបាទប្រិមត្តសូមបញ្ជាក់អត្តបទនឹងហើយយើងមិនតាមដាននៅអត្តបទមួយទៀតបានបងចានណាស់អ្នកស្រីទីដានានិងស្វាមីកាត់ខ្សែបូសំភោតផ្ទះថ្មីជូនដល់លោកគ្រូអ្នកគ្រូដែលនៅតំបន់ដាច់ស្រយាលខ្លាំង ដោយសារតែចង់ឲ្យក្មួយៗបានរៀនសូត្រលោកស្រីទីដានាដែលជាបុគ្គលដែលមានចិត្តក្តីមេត្តាជួយដល់ជនទីតក្រលំបាកយ៉ាងច្រើនជាពិសេសគឺបានជួយដល់លោកតាលោកយាយចាស់ជរាបងប្អូនពូមីងដែលកំពុងនៅជួបការខ្វះខាតថវិកាដើម្បីជាបាជំងឺព្រមទាំងបានជួយសាងសង់ផ្ទះនិងទីកន្លែងច្រើនថែមទៀតផងចាក់ស្ដាយការពីម្សិលមិញនេះលោកស្រីទីដានានិងស្វាមី បានអញ្ជើញទៅកាត់ខ្សែបូរឡើងគេហដ្ឋានថ្មីរបស់លោកគ្រូដែលលោកស្រីបានចំណាយថវិកាក្នុងការសាងសង់ជូនដល់ពួកគាត់សម្រាប់នឹងផ្ដល់ចំណេះដឹងដល់ក្មេងៗជំនាន់ក្រោយឲ្យបានសិក្សារៀនសូត្រលោកស្រីទីដានាបានបង្ហោះសារថាថ្ងៃនេះនាងខ្ញុំនិងស្វាមីបានសម្ពោធផ្ទះគ្រូមួយខ្នងនៅខាងភ្នំពីខេត្តក្រចេះ មានផ្ទះទៅគ្រូគ្រូអាចបង្រៀនបានព្រោះនៅដាច់ស្រយាលពេកឃើញហើយអាណិតទើបនាងខ្ញុំជួយឧបត្ថម្ភសាងសង់នេះនៅទីនេះភ្នាក់ងារច្រើនបងប្អូនជនជាតិដើមភាគតិចផ្លែកភ្នែកណាស់សង្ឃឹមថាការជួយបន្តិចបន្តួចនេះអាចចូលរួមចំណែកក្នុងវិស័យអប់រំកម្ពុជានាងខ្ញុំក៏បានជូនថវិកាសម្ភារៈប្រាំ៣000រៀលទុកទិញសម្ភារៈសិក្សាផងដែរខំរៀនណាក្មួយៗ បាទប្រិមត្តនេះគឺតាតងលោកស្រីទីដានាដែលប្រិមត្តបានស្គាល់ហើយគឺជាថៅកែហាងនេះពេជ្រដ៏ល្បីឈ្មោះបានជួយសង្គមយ៉ាងច្រើននេះលោកស្រីបានសាងសង់ផ្ទះឲ្យលោកគ្រូនៅឯខេត្តកោះចេះណោះបាទតំបន់ដាច់ស្រយាលហើយនៅទីនោះគឺភ្នាក់ងារច្រើនបាទជនជាតិភាគតិចឃើញថាបាទខ្វះខាតមែនតើលោកស្រីក៏បានជួយសាងសង់ផ្ទះនិងផ្ដល់ថវិកាសម្ភារៈ៥000រៀលសម្រាប់ទិញសម្ភារៈសិក្សាផងដែរបាទប៉ិតជាល្អប្រពៃមែនតើ ហើយខ្ញុំបាទក៏សូមអរគុណដល់លោកស្រីទីដានាហើយនឹងក្រុមគូសាជួបតែសំណាងល្អនិងសុខភាពល្អផងដែរបាទប្រិមត្តសូមបញ្ជាក់អត្តបទនឹងហើយយើងមកតាមដាននៅអត្តបទបាទក្តៅគគុកមួយទៀតស្មានមិនដល់ទេបុណ្យឈិនដល់ការសម្លាប់លោករ៉េតស៊ីណែតអ្នកបើកបរឡានឲ្យជន់ដៃដល់សារភាពថាបាទសារភាពយ៉ាងម៉េចទៅភ្នំពេញយើងបើតាមអគ្គស្នងការនគរបាលជាតិបានឲ្យដឹងថាសមត្ថកិច្ចនាយកដ្ឋាននគរបាលប្រមត្តន៍ กระทรวงมหาดไทยบานขอดคลุ้นจนสงสัยวันนี้บานหายแปะป้อนนังการในบังสำลับโลกเรดซีไนต์ในร่วมการยาไล่ปรมตอนกรมรัฐราลดาวจนสงสัยวันนี้นู้ชี้เนี่ยบากบอลานสมัติกัดคลายท่ากาปีไงติใบไทยแมกราชนำปีปอนเพย์มุ้ยมาตรกัดนายกทานโกบาปรมตอนกระทรวงมหาดไทยทหารกาจมวยนังกำลังสนองการโกบาแขกบัดดำบองบ้านขอดคลุ้นจนสงสัยวันนี้ชั่ว ជាអ្នកបើកបររថយន្តនៅចំណុចផ្ទះជួលចិត្តបច្ឆាវត្តទួលតាឯកស្ថិតនៅក្នុងភូមិអូតាកែងមួយសង្កាត់ទួលតាឯករងបាត់ដំបងតាមចម្លើយសារភាពបាត់ធំរបស់ឈ្មោះកែវច័ន្ទមានបានឲ្យដឹងថាកាលពីយប់ថ្ងៃទី23ខែធ្នូឆ្នាំ2020ខ្លួនបានចេញពីផាក់ស៊ីហើយបើកបររថយន្តខាងលើជូនឈ្មោះរ៉េនទៅផ្ទះនៅម្ដុំកំពូលទាំងស្រវឹង ពេលមកដល់កន្លែងកើតហេតុខ្លួនបានបើករថយន្តបុកគូតរថយន្តជនរងគ្រោះពីក្រោយបានបើករថយន្តកាក់រថយន្តខ្លួននិងបានយកអាវុធខ្លីមកជង់ខ្លួនដើម្បីឲ្យឯបគៀនព្រមទាំងប្រាប់ពាក្យសម្ដីប្រមាថមកលើខ្លួនថែមទៀតផងទើបឈ្មោះរ៉េនមានកំហឹងហើយប្រាប់ខ្លួនឲ្យនៅស្ងៀមចាំធ្វើតែតាមឈ្មោះរ៉េននឹងប្រាប់ទៅបានហើយពេលកំពុងចរចាគ្នារឿងគ្រោះថ្នាក់ចរាចរណ៍ខាងលើបាន ដោយឃើញជនរងគ្រោះទ្វេប្រហែលឈ្មោះរ៉េនក៏បានដកអាវុធខ្លីដែលសៀតនឹងចង្កេះបាញ់ទៅលើជនរងគ្រោះរួចប្រាប់ឲ្យគិតពីកន្លែងកើតហេតុតែម្ដងប្រិមត្តនេះគឺតាក់ទងនឹងរឿងរ៉ាវបាទផ្ទុះក៏ក្រៅកាលពីប្រមាណថ្ងៃមុននោះដោយមានការបាញ់ប្រហារទៅលើបរិសុទ្ធម្នាក់ដែលយើងស្គាល់ថាជានាយរងប្រមត្តនកម្រិតបាសរាលឥឡូវនេះបាទតកងឡានត្រូវបានចាប់ខាត់ខ្លួនបានហើយប៉ុន្តែចៃ ប៉ុន្តែជនដៃដល់ដែលបាញ់នោះគឺមិនទាន់បានទេមានឈ្មោះថារ៉េនបាទអញ្ចឹងមិនដឹងថាវាយ៉ាងណាដែរបាទតាមរឿងនេះគឺថាវាមិនបានសុកសឹកបាទបាញ់នោះទេវាតែងតែមានបាទពាក្យសម្ដីបាទនេះយ៉ាងណាហើយខាងអង្គហើយខាងអ្នកបើកបរនេះបានប្រាប់ថា
ជនរងគ្រោះនោះបានប្រើពាក្យបាទសម្ដីប្រមាថមួយងាយហើយនឹងយកកំភ្លើងនោះផ្ចុងឲ្យអាចខាងដោះស្រាយគ្នាអញ្ចឹងណាបាទនេះជាការចម្លើយបាទឆ្លើយប្រាប់របស់អ្នកបើកបរឡានហើយចាំមើលសមត្ថកិច្ចបាទនឹងចាប់ខ្លួនបាទជនដែលដល់ដែលជាខ្មាំងកំភ្លើងនោះបាទកូនណាប្រិមិត្តយើងរកចាំការតាមដានបន្តទៀតនៅអត្តបទបាទខ្លីៗនេះ